មានមួយទៀតទងទៅនឹងប្រតិកម្មរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាតាក់ទងទៅនឹងអញ្ញាកណ្ដាលកីឡាប្រដាល់នៅកម្ពុជាបាទប្រហែលជាបងប្អូនអ្នកស្នេហាកីឡាប្រដាល់កាលពីម្សិលមិញហ្នឹងដឹងព័ត៌មានខ្លះៗហើយគឺសម្តេចមានប្រតិកម្មបាទតាហើយបានសម្តេចនឹងបានសរសេរនៅលើផេករបស់សម្តេចថាតើយើងត្រូវពង្រឹងអញ្ញាកណ្ដាលកីឡាប្រដាល់ឬត្រូវបង្កើតក្បាច់គុណថ្មីដោយកំណត់លក្ខខណ្ឌប្រកួតថ្មីដែលវាយខុសក្បួនហើយមិនព្រមប្រកាសលទ្ធផលនឹងលើកពេលទៅប្រកួតនៅពេលក្រោយនេះគឺជាការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបន្ទាប់ពីសម្តេចបានទស្សនាកម្មវិធីប្រដាល់តាមកញ្ចក់ទូរទស្សន៍កាលពីចុងសប្តាហ៍នេះសម្តេចបានលើកជាសំណួរថាតើឲ្យកីឡាប្រដាល់យើងឈានទៅមុខម្ដេចបើសហព័ន្ធកីឡាប្រដាល់យើងទុកឱកាសឲ្យអាជ្ញាកណ្ដាលធ្វើបែបនេះតើមានក្បួនមកពីណាវាយខុសក្បួនខ្នាតហើយសម្រាប់លើកពេលទៅប្រកួតពេលក្រោយសូម្បីតែបាល់ទាត់បើទាត់ខុសត្រូវពីនៃកាតលឿងឬកាតក្រហមដោយដេញចេញឬពីនៃបាល់11ម៉ែត្រភ្លាមភ្លាមដោយមិនទុកពេលឲ្យតបានទេខ្ញុំមិនបន្ទោសកីឡាករទេព្រោះពួកគាត់ស្ដាប់តាមការកាត់ក្តីរបស់អាជ្ញាកណ្ដាលអ្វីដែលខ្ញុំសុំគឺអាជ្ញាកណ្ដាលត្រូវតែមានយុត្តិធម៌ក្នុងខ្លួននេះជាការថ្លែងរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាបាទហើយព័ត៌មានចុងក្រោយនេះគឺបានដឹងថាសហព័ន្ធកីឡាប្រដាល់គុណខ្មែររួមជាមួយស្ថានបានសម្រេចបាទបានប្រកាសសម្រេចមិនលើកពេលប្រកួតផ្ដាច់ព្រាត់កម្មវិធីប្រដាល់អ្នកតស៊ូគុណខ្មែរគូជុលកម្ពុជាជាងឯទេដោយប្រគល់ទេលីភីឲ្យទៅខមរាបាទនេះជាព័ត៌មានចុងក្រោយបាទតកតងទៅនឹងសម្ដេចតេជោហ៊ុនសែនប្រតិកម្មទៅនឹងអាជ្ញាកណ្ដាលដែលឃើញកីឡាករនឹងប្រើបច្ចេកទេសខុសបច្ចេកទេសហើយបាទប៉ុន្តែមានការសម្រេចនឹងគឺមិនត្រឹមត្រូវតាមលក្ខខណ្ឌណាបាទអញ្ចឹងនេះក៏មានការឆ្លើយតបភ្លាមភ្លាមដែរបាទអរគុណលោកសំលឿនបាទត្រយ៉ងនាំសារពិតគ្រប់ទីកន្លែង